នឹងឆ្លៀតពេលក្នុងការដែលថែទាំដោយខ្លួនឯងគិតពីស្អាតអញ្ចឹងគាត់ថាពេលទៅលេងមួយឆ្នាំទៅលេងផ្ទះពីរដងខែវ៉ាកងអញ្ចឹងគាត់ឃើញអញ្ចឹងគាត់ថាថាងកូនប្លែកនៅពេញសាច់ស្រស់ថ្លាហើយចេះតែប្រកួតប្រកងផ្ដល់លុយឲ្យកូនក្នុងការរៀនសូត្រក៏ប៉ុន្តែនៅពេលដែលអ្វីកើតឡើងនេះ គឺបញ្ហាសើស្បែកនេះតែម្ដងក្រោយពេលដែលគាត់ចាក់ហើយវាមានការខុសធ្ងន់មែនតើអញ្ចឹងធ្វើឲ្យបញ្ហាស្បែកគាត់នឹងរៀលដាលដល់ថ្នាក់គាត់លាក់គ្រូសាលែងបានអញ្ចឹងគាត់ត្រូវតែជំរាបនឹងទៅដល់ឪពុកម្ដាយហើយឪពុកម្ដាយបានទៅជួបជាមួយគេដែលធ្វើឲ្យសួរគឺមិនមានការទទួលខុសត្រូវហើយផ្ដល់នៅផលអាក្រក់សម្រាប់គាត់គឺមានការឆ្លោះ ប្រកែកគ្នាអីចឹងទៅតែនាងខ្ញុំនេះគាត់ថាជាអតិថិជនគាត់ដែរមកគាត់មានការសោកស្ដាយមែនតើអញ្ចឹងពេលដែលមកហាក់បីដូចជាយើងទទួលធ្មប់បាក់ចឹងអញ្ចឹងនាងខ្ញុំតែងតែគិតថាអ្វីដែលធ្វើសូមមកថាការដែលយើងកើតមានឡើងត្រូវមានការទទួលខុសត្រូវបញ្ហាគ្រប់រូបទៅលើអតិថិជនព្រោះអីថាពេលខ្លះភាពស្រស់ស្អាតនាងខ្ញុំជឿជាក់ថាបុគ្គលម្នាក់ម្នាក់យើងដឹងណាស់នៅការដែលយើងបើកមជ្ឈមណ្ឌលថែរក្សាសម្ផស្សត្រូវគិ
ដែលធ្វើហ្នឹងគឺផ្ដោតសក្តីទុកចិត្តមករយភាគរយទេលើការថែទាំនៅកន្លែងមជ្ឈមណ្ឌលយើងចាគ្រប់ដែលទទួលការថែរក្សាសម្ផស្សសូមឲ្យគិតដល់ពីបញ្ហាអស់ទាំងហ្នឹងកុំឲ្យរុញច្រានចោលតែកដាទីព្រោះអីថាអ្វីដែលកើតមានឡើងមិនមែនការដែលយើងយកលុយក្នុងរយៈពេលដ៏ខ្លីហើយតែលទ្ធផលនៅពេលដែលកើតមានឡើងច្រើនតែតិចជនចោលតែម្ដងហើយមិនទទួលខុសត្រូវពេលខ្លះដល់កើតឡើងក្រុមគ្រួសារមានការសោកស្ដាយព្រោះថាអាហ្នឹងជាការ
ខ្ញុំមិនមានលទ្ធភាពទេក្នុងការដែលបើកយើងបើករហូតមកដល់ឥឡូវនេះគឺរយៈពេល13ឆ្នាំហើយចាដោយដែលអ្នកនាងបានជាផ្សះហើយពីបញ្ហាអស់ទាំងនឹងហាងថែរក្សាសម្ភ័សរបស់នាងខ្ញុំដែលបានបើកមកហ្នឹងគឺទទួលការគ្រប់គ្រងមែនច្រើនហើយយើងមានដៃគូនៅក្រៅប្រទេសអញ្ចឹងអ្វីដែលធ្វើនាងខ្ញុំអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបើកបន្ថែមនៅកន្លែង surgery សម្រាប់វះកាត់ធ្វើគ្រប់បែបយ៉ាងបានទាំងអស់ហើយយើងអាចយកពេទ្យដែលល្បីៗពីខែប្រទេសមកទៀតបានដូចជានៅជប៉ុនឬក៏នៅសិង្ហបុរីពួកគាត់អាចនឹងសហការមួយយើងក៏ប៉ុន្តែអ្វីដែលនាងខ្ញុំគិតថា កថាអន្សំសំបានសួរចិត្តជាមួយនឹងខ្ញុំអត់ចង់ប្រឈមមុខនៅការពិតអ្វីដែលកើតមានឡើងព្រោះបីថារយៈពេលខ្លីហ្នឹងអត់អីទេក៏ប៉ុន្តែយើងគិតថាដប់ឆ្នាំក្រោយនៅសល់បន្តវេនដល់កូនកូននាងខ្ញុំជំនាន់ក្រោយទៀតដែលគាត់បើកហើយហ្នឹងតែយើងត្រូវឲ្យពួកគាត់ហ្នឹងប្រឈមមុខបែបណាចានៅពេលដែលអ្វីដែលកើតឡើងទៅលើក្រុមគ្រួសារគេដូចជាការវះកាត់ចាក់បញ្ចូលគឺនាងខ្ញុំអត់ធ្វើព្រោះអីនាងខ្ញុំគិតថាបើសិនជា
ับทวีการเวียกัดยังอาจสมฉบับสุดฉบับฉบับโครงการยังบางกีพลกาบานให้เมียนกาแต่ตัวสกออันระจีแต่มดองแต่ยังเขยิมกระทาไว้แต่เธอเนื้อยังเขยิมอัดจองประชมกาเปิดป่วยท่ายุ่งชับกงแต่การจังยังประบาดนองกาบ่อใส่จิมบะนองกาดอสไลจิมวยแต่ที่จนเนอไว้แต่การลางกรุบยางจังอะไรยังเถื่อการทายตอมระเบียบทอมจีดในไปแต่ทายตอมทอมจีดแต่ที่จนกอดบานพอลตัวใบยืดยาวแม่งกับปัญญาสบายจัดมันจูบในครูหัวใบเด็กการล้างให้กดออกกุญยืนเตียดใต้บ้านจะจูบปังกาได้ยืนเบียการหรือก็มีนปัญหาหรือก็มหาริกาเมียนล้างยังเขยิมทาบะเมนเตนตีมวยคือกรมครูสาเนี่ยได้รองครูนั่นไปได้กดเธอคือกดสาแต่เราเป็นมีนปัญหาการล้างเต้ยังเถื่อประวัติจูบให้ปุกกดตึกแผนกมาจังเต้ยังป่วยในกึศทาโจดับชะน้ำกราวอย่างแบบยังชื่อถ่าไว้มันการล้างให้เอาไว้ได้การล้างจมูกสกปรกเรียงกายมันนุ่มเนี่ยคือมันเตียงส่งใบเจี๊ยบมองสเตรย์หรือกอบโอนโอนอยู่แบบไว้คลาดก็ท่าเนี่ยคลาดในลิ้วแสบตาเมื่อมีนกิสมีนคันซอการล้างเตลือบริชนึงสองคางเนี่ยคลาดมีนมาขอบเตอร์คลาดตัวกาแวกัดเจนวิจิเรื่องมวยอากาซอจะสอกสไลเมนเทนสมัยกรมกรุซาได้รองในตุกในการล้างปัญหาออกตรงนี้จังยังเถื่อกระปีพอลุ่มบากการล้างนั่งกดอัดเธอไอซ์ใต้ใจด้านในการล้างแบบดังครูนจะให้เนี่ยคละมีนได้ขนมนึงคือถ้าคละก็มีนจูบในเรื่องมันหล่อคละก็จูบในเธอเรื่องไหนหล่อเวียนยังมันกระทากรุบเนี่ยกระต่างอ้อให้กับบรรดาเธอเกิดมีปัญหาสกปรกตัวครูนจะง่ายมันจริงจริงยอมทั่วเอาไว้ได้จังได้ตัวกาไทยต้อมคือเกิดมีระวิบตาทอมจีดหนึ่งกาปลาปลาผลิตภัณฑ์ให้ชีวิตที่เงี้ยสำหรับบองปูน่ะตัวเตะจนยืงนำไปไอ้ดังทากาไทยต้อมสมกลมอ้อยกระทะโยเปิลชับแต่
ជួបផលវិបាកក៏លឿនវិញដែរចាចាចាសូមអរគុណចាដោយសារពេលវេលានៃកម្មវិធីសម្រាប់ស្ត្រីរបស់នាងខ្ញុំបានត្រូវឃ្លាតពីលោកសេនីកញ្ញានៅក្នុងពេលនេះហើយសប្តាហ៍ក្រោយយើងនឹងបង្ហាញនៅរាល់ផលិតផលថ្មីថ្មីជាពិសេសតាក់ទងទៅនឹងខោចាចាហើយនឹងអាវខោ Zip Zone ហើយនឹងអាវ Zip Zone ចាអូព្រោះថាចំពោះស្ត្រីរបស់យើងដែរគាត់មានអាកំបាំងមួយគឺថាគាត់មិនសូវមានតកៀកគាត់មិនសូវមានរាងឲ្យស្អាតអញ្ចឹងតើមានវិធីណាដែលអាចជួយគាត់បានចាយើងខ្ញុំនឹងបង្ហាញជូនដល់លោកអ្នកនៅក្នុងសប្តាហ៍ក្រោយចាសូមអរគុណដល់អ្នកស្រីដែលបានផ្តល់កិត្តិយសនៅក្នុងកម្មវិធីសម្រាប់ស្ត្រីរបស់នាងខ្ញុំចាអ្នកខ្ញុំសូមជម្រាបជូនដល់បងបងស្ត្រីបានជាផងដែរថាដើម្បីជាការលើកទឹកចិត្តដល់ទតិជនដែលតែងតែគ្រប់គ្រងរាល់ផលិតផលផ្សេងៗរបស់មជ្ឈមណ្ឌលសាសា Cosmetic Decare ឥឡូវនេះគឺមានរង្វាន់ជាការលើកទឹកចិត្តគ្រាន់តែលោកអ្នកប្រមូលវិក័យប័ត្រដែលធ្លាប់បានទិញនៅគ្រប់ផលិតផលរបស់សាសា Cosmetic Decare ចាប់ពីឆ្នាំ2011រហូតដល់ឆ្នាំ2012នេះចានោះក្រុមហ៊ុនរបស់យើងខ្ញុំនឹងបូកពិន្ទុជូនថាតើគាត់ទិញបានសរុបចំនួនប្រមាណហើយនោះនឹងបានទទួលរង្វាន់កាពីមជ្ឈមណ្ឌលសាសា Cosmetic Decare រួចរាល់ឡើងព្រោះថានេះជាឱកាសមួយដែលក្រុមហ៊ុនរបស់យើងខ្ញុំផ្ដល់ការលើកទឹកចិត្តដល់អតិថិជនរបស់យើងទាំងអស់គ្នារាល់ផលិតផលផ្សេងៗទាំងផលិតផលតាក់ទងទៅនឹងការថែសាស្បែកមុខនិងសម្ផស្សខ្លួនឬក៏តាក់ទងទៅនឹងខោទ្រនាប់និងអាវទ្រនាប់ម៉ាក Zip Zone ចាលោកអ្នកអាចរកទិញបាននៅមជ្ឈមណ្ឌលសាសា Cosmetic Decare ដែលមានអាសយដ្ឋានគឺមជ្ឈមណ្ឌលធំនៅជាប់នឹងសាលាភាសាបារាំងលោកអ្នកអាចតាក់ទងលេខទូរស័ព្ទដែលមាននៅខាងលើនេះបន្តមកនៅផ្សារសូរិយាជាន់បន្តដីវិមានកានាឌីយ៉ាជាន់ទី3និងនៅផ្សារអូឡាំពិកជាន់ទី1នៅតាមបណ្ដាខេត្តមានដូចជាខេត្តកំពង់ចាមចាដែលមានអាសយដ្ឋានលេខទូរស័ព្ទនៅខាងលើហើយក៏ដូចជាខេត្តសៀមរាបចំពោះអតិថិជនដែលបានទិញនៅផលិតផលរបស់មជ្ឈមណ្ឌលសាសា Cosmetic Decare ហើយមិនមានពេលទំនេរនឹងក្នុងការមកទិញនៅរាល់ផលិតផលទាំងអស់នោះគ្រាន់តែលោកអ្នកទូរស័ព្ទមកតាមសាខានីមួយៗចាស់រួចហើយរៀបរាប់ពីផលិតផលដែលធ្លាប់ប្រើ